Back to the
ពុទ្ធព្រះទស្សនាមិនព្រះស្មុតព្រះទេព្រះតេណះព្រះនីគុណទស្សនាដែរនីព្រះស្មុតនីព្រះអតិទេពអបទុព្រះមិនអាចគុណទស្សនាណាមិនព្រះអបិសតកុំនិស័យកុំនិសោគុណទាំងសម័យមុនមកទៀតបងដូនតាខ្មែរនិងព្រះរាជព្រះមហាវរៈសម័យគ្រប់ជំនាន់ពលទូសបានមកតាមតាមបរិការស្ថាបនិកគោលការណ៍គោលការណ៍គុណទូសបានមកតកោទុំទៀងមហាចក្រវាលទៀងប្រមេតិដល់ប្រទេសសាសនាទីសូមស្វាគមន៍ទៅមុនបងបងចំណាំគ្រូរបស់គ្រូទាំងឡាយសូមជួយកូនចៅបានសម្រេចគ្រប់ចំណុចទាំងអស
្វាយបង្គំរដ្ឋរងារគុណចំពោះស្មារតីនៃអ្នកមានគុណ